ខ្ញុំមិនចង់ត្រឹមតែឲ្យមនុស្សគិតពី Coca-Cola នៅពេលដែលពួកគេមានអារម្មណ៍មិនល្អនោះទេខ្ញុំចង់ឲ្យ Coca-Cola ខ្លាយជាភេសជ្ជៈដែលជាផ្នែកមួយនៃជីវិតប្រចាំថ្ងៃរបស់ពួកគេទាំងពេលវេលាល្អនិងពេលវេលាមិនល្អដំបូងឡើយ Coca-Cola លក់តែនៅក្នុងឱសថស្ថានរបស់ខ្លួនប៉ុណ្ណោះតែខ្ញុំយល់ថាមានមនុស្សរាប់ពាន់លាននាក់កំពុងស្រេកឃ្លាននៅខាងក្រៅខ្ញុំគ្រាន់តែត្រូវការស្វែងរកមជ្ឈបាយដើម្បីលក់ឲ្យទៅដល់ដៃរបស់ពួកគេប៉ុណ្ណោះនេះគឺជាសម្ដីរបស់លោក Asa Greg Kendler ស្ថាបនិកក្រុមហ៊ុន Coca-Cola ដ៏ល្បីល្បាញថ្ងៃទី2ខែមីនាឆ្នាំ2019គឺជាវេទិកាទី26និយាយអំពីភាពជាអ្នកមានកម្ពុជារបស់លោក Asa Greg Kendler ស្ថាបនិកក្រុមហ៊ុន Coca-Cola វេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាល Leading និងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោក Asa Greg Kendler មានដូចជាទី1បង្កើតសារពាណិជ្ជកម្មដែលគួរឲ្យចងចាំមុននឹង Kendler កាន់កាប់ក្រុមហ៊ុន Coca-Cola លោក Pemberton បានធ្វើវាត្រឹមតែជាអាជីវកម្មខ្នាតតូចតាមរយៈយុទ្ធសាស្ត្រទីផ្សារដ៏ខ្លាំងនិងគួរឲ្យចងចាំរបស់ Kendler បានធ្វើឲ្យ Coca-Cola ក្លាយជាក្រុមហ៊ុនរាប់ពាន់លានដុល្លារនិងបន្តរីកចម្រើនរហូតដល់សព្វថ្ងៃក្រុមហ៊ុនតែងនាំមកនៅសារដែលគួរឲ្យចងចាំដូចជា Coca-Cola ជានិច្ចបើកភាពរីករាយជាមួយ Coca-Cola រសជាតិនៃអារម្មណ៍ជាដើមទី2ការពារម៉ាកយីហោឲ្យរឹងមាំនៅពេលដែលមានការកើនឡើងនៅប្រជាប្រិយភាពនិងភាពជោគជ័យរបស់ Coca-Cola វាបានក្លាយជានិមិត្តរូបនៃការរីកចម្រើនសម្រាប់អ្នកនៅខាងក្រៅផងដែរហើយវាមិនខ្វះទេដែលសហគ្រិនផ្សេងៗបានត្រៀមខ្លួនជាស្រេចដើម្បីចាប់យកឱកាសនេះមានក្រុមហ៊ុនភេសជ្ជៈរាប់រយបានធ្វើត្រាប់តាមនិងបញ្ចេញលក់ទៅក្នុងទីផ្សារក្នុងមួយសប្តាហ៍គាត់បានប្រយុទ្ធយ៉ាងខ្លាំងដើម្បីធ្វើឲ្យប្រកាសថាអតិថិជនរបស់គាត់នឹងមិនច្រឡំនិមិត្តសញ្ញា Coca-Cola ពិតប្រាកដទី3ស្វែងរកអ្វីដែលល្អនិងធ្វើវាកុំងាករេគាត់បាននិយាយថាការកើនឡើងនៃការប្រកួតប្រជែងក្នុងទីផ្សារគឺវាជារឿងសំខាន់ណាស់ដែលត្រូវធ្វើឲ្យផលិតផលរបស់យើងលេចធ្លោនិងរក្សាបាននៅអតិថិជនឲ្យនៅជាមួយយើងតែយើងមិនត្រូវបោះបង់នៅអ្វីដែលយើងមើលឃើញថាវាល្អឥតខ្ចោះនោះទេពោលគឺបើវាមិនខូចផងហេតុអ្វីត្រូវជួសជុលវា Kendler បានដើរលើផ្លូវត្រូវជាយូរមកហើយនៅពេលដែលអ្នកស្វែងរកឃើញអ្វីមួយល្អចូលអ្នកធ្វើវាដោយកុំងាករេទី4កុំមើលឃើញដើមឈើធំថាមានផ្លែតិចមនុស្សគ្រប់គ្នាដឹងថាមានអ្នកខ្លះមិនជោគជ័យហើយអ្នកខ្លះគឺហុំព័ទ្ធទៅដោយសំណាញ់នៃបញ្ហានិងមិនអាចរកមធ្យោបាយដើម្បីបំពេញគោលដៅរបស់ខ្លួនបានឡើយ Pemberton អាចចំណាយពេលវេលាដ៏ច្រើនដើម្បីបង្កើតរូបមន្ត Coca-Cola ដ៏អាចកំបាំងបំផុតតែគាត់មិនមែនជាអ្នកជំនួញទេ Pemberton មិនមានសុបិនធំសម្រាប់អ្វីដែលគាត់បានបង្កើតឡើយពោលគឺគាត់មិនបានមើលឃើញថាវាជាដើមឈើធំនិងមានផ្លែច្រើននោះទេនៅពេលដែល Kendler បានក្លាយជាអ្នកកាន់កាប់ផលិតផលនេះគាត់បានចាប់ផ្ដើមមានសុបិនធំគាត់បានពង្រីកភាពជោគជ័យពីការលក់ភេសជ្ជៈដែលមានរសជាតិអស្ចារ្យបំផុតទៅកាន់មនុស្សទូទាំងពិភពលោកទី5អ្នកមានតម្លៃជាងទ្រព្យសម្បត្តិអ្នក
ាំងពីមុននិងក្រោយ Kentler បានក្លាយជាអ្នកជំនួញជោគជ័យជាអន្តរជាតិម្នាក់គាត់បានយល់យ៉ាងច្បាស់ថាគ្រប់មនុស្សដែលធ្វើការជាមួយនឹងគាត់គឺសុទ្ធតែជាទ្រព្យសម្បត្តិដ៏មានតម្លៃនិងមិនអាចកាត់ថ្លៃបានគាត់បានចាត់ទុកពួកគេថាជាសក្តានុពលដែលនាំឲ្យក្រុមហ៊ុនទទួលបានជោគជ័យនិងមានតម្លៃជាងចំនួនទឹកប្រាក់ដែលគាត់មាននៅក្នុងធនាគារក្នុងនាមជាគ្រឹះបរិស័ទអ្នក Kentler មានជំនឿថាទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់គាត់គឺជារបស់ព្រះដែលគួរតែត្រូវបានប្រើប្រាស់សម្រាប់ជាប្រយោជន៍ដល់មនុស្សជាតិសរុបសេចក្តីមកដើម្បីធ្វើឲ្យអ្នកមានតម្លៃជាងទ្រព្យសម្បត្តិអ្នកត្រូវស្វែងរកអ្វីដែលល្អនិងធ្វើវាកុំងាករេកុំមើលឃើញដើមឈើធំថាមានផ្លែតិចបង្កើតសារពាណិជ្ជកម្មដែលគួរឲ្យចងចាំនិងការពៀបម៉ាក់យីហោឲ្យរឹងមាំដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកំពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ